ប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីស្វាគមន៍មកកានិតិសិល្បៈកំសាន្តរបស់ទូរទស្សន៍ Fresh News សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងលោកសេមបានបង្ហើរនៅសំនៀងថ្មីក្នុងបទចម្រៀងធ្វើតាមបេះដូងខណៈដែលក្តោបក្តាប់បានតំណែងតួឯកនៅក្នុងរឿងឆាន់ទៀតតារាចម្រៀងប្រុសទឹកដមសំនៀងក្រអូនក្រអៅគឺលោកសែមមិនត្រឹមតែមានសមត្ថភាពផ្នែកចម្រៀងនោះទេថែមទាំងអាចសម្ដែងភាពយន្តបានយ៉ាងល្អខណៈក្នុងភាពយន្តថ្មីរបស់ CTN ដែលមានចំណងជើងថាឆន្ទាលោកបានក្តោបក្តាប់តំណែងជាតួឯកទៀតផងស្របពេលខ្សែភាពយន្តមួយនេះត្រៀមចាក់បញ្ចាំងមានចម្រៀងមួយបទបានលេចឡើងដើម្បីជូនទស្សនិកជនស្ដាប់ដែលមានសាច់រឿងដូចទៅនឹងរឿងឆន្ទាគឺមានចំណងជើងថាធ្វើតាមបេះដូងដែលបទចម្រៀងនេះជាការបកស្រាយដោយលោកសែមដែលជាតួឯកប្រុសនៅក្នុងរឿងឆន្ទាបើតាមការកត់សម្គាល់នៅក្នុងខ្សែភាពយន្តឆន្ទាគឺមានការចូលរួមសម្ដែងយ៉ាងពិសេសពីសំណាក់កម្ពុជាតារាសម្ដែងជើងចាស់គឺអ្នកស្រីអំពលទេវីខណៈក្នុងរឿងនេះលោកសែមសម្ដែងជាកូនប្រុសរបស់លោកស្រីខណៈនៅក្នុងបទធ្វើតាមបេះដូងនេះជាបទចម្រៀងមួយបទដែលរៀបរាប់ពីភាពជាចាប់ការប្រត់ប្រាស្នេហារបស់លោកសែមដែលបានដកស្រង់ចេញពីខ្សែភាពយន្តរឿងឆន្ទានេះតែម្ដងអ្វីដែលពិសេសនៅក្នុងបទចម្រៀងបែបមនោសញ្ចេតនាមួយនេះទទួលបានការគាំទ្រយ៉ាងច្រើនពីសំណាក់ទស្សនិកជនខណៈបទនេះបានឆ្លុះបញ្ចាំងយ៉ាងច្បាស់ពីសង្គមបច្ចុប្បន្នដែលសារមនុស្សមានស្នេហាភាពច្រើនប្រឹងជំនះគ្រប់ឧបសគ្គជាពិសេសជំនាញវណ្ណៈគ្រួសារដើម្បីបានរស់នៅជាមួយមនុស្សដែលខ្លួនស្រឡាញ់